ក្រេបក្លិនពីសីតែរៀមមិនហ៊ានសួរខ្លាចគំគួរក៏បីលួចស្រស់ឡាញស្រស់ស្រីទំរាល់ថ្ងៃអីគ្មានពេលណាมันเหียนคลายวิจารณ์